សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៃការចាប់ផ្ដើមរបស់ពួកខ្ញុំដែលជានិស្សិតអក្សរសាស្ត្រខ្មែរថ្នាក់អ៊ីអងនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញការចាប់ផ្ដើមនៃក្រុមរបស់ពួកយើងមានរយៈពេលជិត1ឆ្នាំទៅហើយហើយពួកយើងក៏បានបន្សល់ទុកនៅស្នាដៃជាច្រើននៅក្នុងក្រុមរបស់យើងហើយក្រុមអាស័យមិនពួកយើងគឺជាក្រុមមួយដែលអច្ឆរិយៈគឺមិនដែលជុំគ្នាធ្វើនៅពេលដែលលោកគ្រូអ្នកគ្រូគាត់ដាក់អាស័យមិនឲ្យធ្វើភ្លាមភ្លាមទេគឺពួកយើងតតែចិត្តដល់ថ្ងៃមុនមួយថ្ងៃអីបានពួកយើងចាប់ផ្ដើមធ្វើចាប់ផ្ដើមញញ័រចាប់ផ្ដើមស្លន់លក្ខណៈថាស្លន់អញ្ចឹងណាអ្នកទាំងអស់គ្នាតែមានក្រុមរបស់បងបងណាដែលដូចក្រុមពួកខ្ញុំខ្លះអត់ប្រញាប់ធ្វើពីដើមទីឲ្យហើយទីគឺតតែចិត្តដល់ទីទើបពួកយើងសម្រុករត់មកដាក់មេផាយកដល់ហើយរាល់កិច្ចការដែលពួកយើងយកមកធ្វើគឺយើងតែងតែជជែកគ្នាសួរដេញដោលពីគ្នាសួរពីទស្សនៈរបស់គ្នាយើងម្នាក់ម្នាក់ដើម្បីយកមកដាក់នៅក្នុងកិច្ចការរបស់ពួកយើងឲ្យបានល្អប្រសើរវែងញែករកនៅចំណុចដែលសំខាន់ចំណុចដែលខ្វះខាតគឺយើងកែតម្រូវគ្នាទៅវិញទៅមកដើម្បីឲ្យកិច្ចការរបស់ពួកយើងកាន់តែល្អប្រសើរហើយសកម្មភាពប្លែកៗរបស់ពួកយើងតែងតែកើតមាននៅក្នុងក្រុមមានការសើចសប្បាយខ្លះក៏ទស្សន័យគ្នាបន្តិចបន្តួចប៉ុន្តែមិនមែនជាបញ្ហាសម្រាប់ពួកយើងទេដោយសារតែពួកយើងបានសហការគ្នាបង្កើតនៅចក្ខុវិស័យរួមគ្នាហើយពេលទំនេរខ្លះក៏ពួកយើងបានទៅអានសៀវភៅបានទៅទស្សនានៅកន្លែងប្លែកៗនៅក្នុងសាកលវិទ្យាល័យរបស់ពួកយើងផងដែរមានទាំងនៅលើអគារមានទាំងនៅ IFL ដែលជាវិទ្យាស្ថានរបស់សាកលវិទ្យាល័យភូមិន្ទភ្នំពេញរបស់យើងផងដែរហើយតែមានកម្មវិធីប្លែកៗកម្មវិធីដែលរៀបចំដោយសាលាគឺមានវត្តមានរបស់ពួកយើងតែងតែដើរកម្សាន្តនិងទស្សនាពេលវេលាមិនទាន់បានប្រហែលផងពួកយើងក៏បានបញ្ចប់ថ្នាក់មូលដ្ឋាននៅក្នុងឆ្នាំទី1ហ្នឹងជាមួយនឹងសាស្ត្រាចារ្យល្បីៗជាមួយនឹងលោកគ្រូអ្នកគ្រូដែលបានបង្រៀនហើយបន្សល់ទុកនៅស្នាមញញឹមជាមួយក្រុមនិងជាមួយមិត្តរួមថ្នាក់ផងដែរជាចុងបញ្ចប់សូមអរគុណទៅដល់អ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់។